សាច់បងទី2សាច់បងចាំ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 ងមិនក៏បីនឹងអ្នកគ្រប់គ្នានេះគឺសេចក្តីលេងជឿជីវិត9អោកខ្ញុំមានប្រយោជន៍ទេពេលឯងមានសមត្ថភាពចេញពីទីនេះបានហើយបានជួបមនុស្សដែលត្រូវការព្យាបាលឯងអាចប្រើវាបានលេងជឿជីវិត9គឺជាឆ្នាំទីមនុស្សដែលមានដង្ហើមចុងក្រោយនឹងអាចជួយឲ្យរស់ឡើងវិញ
លោកជាអ្នកជួយខ្ញុំមែនទេទីនេះជាកន្លែងអីលោកជាអ្នកណាលោកនិយាយមកលោកជាអ្នកណាលោកក៏ឬមកក៏លោកថ្លង់សំតើខ្ញុំមិនគួរត្រាស់ខ្ញុំជួយនាងខ្ញុំនឹងថានេះគឺជាកន្លែងស្អីដែរណាមីទីនខ្ញុំជិនណានាងមិនត្រូវការដឹងទេខ្ញុំធ្វើយ៉ាងម៉េចទៅមានតកាត់ផ្ដាច់មនុស្សសញ្ចេតនាទីទើបឯងអាចមើលឃើញពីចិត្តរបស់ខ្លួនខ្ញុំមិនហាត់ឈឺជារបស់លោកទេមនុស្សគ្មានមនុស្សចេតនារស់នៅមានន័យទេលោកស្លាប់តាកុំចូលមកក្នុងកំណត់ខ្ញុំទៀតអីសោះកុំចូលមកកុំចូលមកកុំចូលមកសោះកុំអុកជួយគេផងទៅ
ពុកជួយគេផងទៅនាងចេញទៅខ្ញុំប្រាប់ឲ្យនាងចេញទៅកាយមានតម្លៃបានមកពីឪពុកម្ដាយមិនបានលុយខ្វល់ទេនាងធ្វើបាត់នឹងម្ដងហើយម្ដងទៀតដើម្បីអ្វីទៅនាងមិនជិលនោះទេខ្ញុំខ្លាចជាបែបនឹងបាត់អកតញ្ញូខ្ញុំមិនចង់ឲ្យពួកគាត់ឃើញខ្ញុំខ្លាចជាបែបនឹងមនុស្សតែងតែបែបនឹងតែងតែគិតថាការជួយចាំរបស់ខ្លួនគឺអ្នកដតីមិនអាចយល់មានអារម្មណ៍ដូចតែគ្នាទេមិនធ្លាប់ទទួលទេដឹងលោកដាក់ខ្ញុំចុះតែដាក់ខ្ញុំចុះតែហូបទៅទេបងខ្ញុំជួយនាងមកហើយមិនចង់ឲ្យនាងអត់ឃ្លានស្លាប់ទៅរស់ទេកាលលោកកំខល់ពីខ្ញុំបានទេនាងស្មានស្លាប់ទៅរឿងនឹងបញ្ចប់មែនទេមែនហើយពេលខ្ញុំស្លាប់ទៅធ្វើឲ្យមនុស្សជាច្រើនខូចចិត្តខ្ញុំក៏តែមិនបាច់កាត់មកទេនាងធ្វើបែបហ្នឹងមានធ្លាប់កើតពីអារម្មណ៍គ្រួសារនាងទេខ្ញុំក៏មិនចង់ដែរខ្ញុំក៏មិនចង់ដែរខ្ញុំជឿថា
ទោះជានាងធ្វើអ្វីក៏ដោយគ្រូសាននាងនឹងអភ័យទោសឲ្យនាងទេមកខ្ញុំបានធ្វើរឿងមិនអនុញ្ញាតទៅឲ្យបានវិញនោះអញ្ចឹងនាងត្រឡប់ទៅក្បែរខ្លួនគេវិញទៅប៉ះបើកំហុសដែលនាងធ្លាប់ធ្វើខុសបាននាងខកបាយសិនទេសិន3ខែក្រោយនឹងដឹងការពិតហើយThank you.
ដឹងថាសិស្សច្បងទីពីរនៅក្នុងគ្រូសុននេះយ៉ាងម៉េចទៅហើយទេបើគាត់ដឹងថាខ្ញុំលត់ជ្រោះប្រកាសជាខុសចិត្តខ្លាំងណាស់កន្លែងនេះក៏ល្អដែរគ្មានមនុស្សយ៉ាងហោចណាស់ខ្ញុំមិនអាចសម្លាប់មនុស្សទៀត